John Deere 5075 អឺ022ស្អាតឥឡូវបងបងគាត់មកមើលហើយបាទដឹងត្រូវឬក៏មិនត្រូវអីអត់ដឹងទេបាទហើយគាត់មើលយូរហើយដែរបាទត្រាក់ទ័រហ្នឹងស្អាតមែនតើបាទស្អាតហើយបាទទឹកថ្នាំនេះក៏នៅស្អាតមួយជុំបាទហើយឧបករណ៍មានតែអង្គលទេបងប្អូនណាបាទមានតែអង្គលផា6តែប៉ុណ្្នឹងទេអត់មានឧបករណ៍ផ្សេងទៀតទេបាទហើយម៉ាស៊ីនគឺបាទឆេះស្អាតបាទនិយាយទៅ John Deere បាទម៉ាស៊ីនវាខ្លាំងណាបងប្អូនណាបាទកម្លាំងសេះវា50សេះ75មែនប៉ុន្តែកម្លាំងសេះវានេះលើពីកម្លាំងអឺត្រាក់ទ័រ Kubota របស់យើង60បងប្អូនណាបាទវាលើគ្នាតិចតួចកម្លាំងសេះហើយប៉ុន្តែតម្លៃក៏វាខុសគ្នាដែរបាទតម្លៃ John Deere គឺថ្លៃជាងបាទថ្លៃជាងច្រើនដែរបាទហើយការប្រើគឺធន់មួយយ៉ាងម្នាក់បាទបងប្អូនធ្លាប់ប្រើ John Deere គាត់ក៏ដឹងពី John Deere ថាប្រើមិនស្រួលអញ្ចឹងគាត់ក៏ប្រើតទៀតអញ្ចឹងណាបាទហើយអ្នកដែលធ្លាប់ប្រើ Kubota ក៏គេធ្លាប់ប្រើក៏ដឹងថាស្រួលគេប្រើបន្តអញ្ចឹងទៅបាទនឹងតាមការប្រើបាទនេះពួកគាត់មកមើលបាទគាត់នៅចិត្តចិត្តនឹងដែរទេបាទ John Deere ស្អាតណាបាទវាបាទអ្នកប្រើហ្នឹងគឺថែមិនសូវជាទៅភ្ជួររុញគល់បុកព្រៃទេបាទធ្វើតែស្រែបងប្អូនណាបាទធ្វើស្រែភ្ជួរស្រែបន្តិចបន្តួចបាទនិយាយទៅដូចលក្ខណៈគ្រួសារអញ្ចឹងដោយសារតែនៅទីនេះបាទត្រាក់ទ័រច្រើនបាទត្រាក់ទ័រច្រើនហើយមិនសូវជាបានស៊ីឈ្នួលគេណាទេបាទនេះពុកម៉ែបងប្អូនមើលលេងលេងទៅបាទនេះស្អាតណាបាទ ដែលបានអញ្ជើញចូលរួមនៅក្នុងពិធីបើកការដ្ឋានគម្រោងព្រែកជីកហ្វូណនតេជោដោយផ្ទាល់នៅមុននេះបន្តិចដែលធ្វើឡើងនៅខាង និយាយថាយើងអត់ទាន់គេចាញ់គេមកលេងបែរវាកន្លែងគេដល់បានឡាំទៅខ្លាំងបែរ នេះអង្គលផាលនៅនៅស្អាតស្លឹកផាលនៅច្រើនបាទទៅប្រើដែរបាទត្រាក់ទ័រហ្នឹងស្ងួតស្អាតមួយជុំម៉ាស៊ីនអីបាទអត់មានសើមមានអីទេបាទបាទអញ្ចឹងខ្ញុំមានប៉ុណ្ណេះបាទចែករំលែកជូនទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទហើយក៏សូមអរគុណច្រើនបាទសូមជម្រាបលាប៉ុណ្ណេះបាទ